ចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel វិជ្ជាសុធានៅក្នុងថ្ងៃនេះសូមនាំអារម្មណ៍ប្រិយមិត្តទស្សនិកជនមកតាមដានព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងអន្តតតស៊ីមេធំបារម្ភខ្លាំងខ្លាចកិច្ចកងនាងភីមនៅលើឆាកលោកសុវណ្ណរទ្ធីហៅលោកតា Victor បានសារភាពថាលោកមានការពួយបារម្ភខ្លាំងចំពោះនីតស៊ីនិងអតីតប្រពន្ធពេលដែលឡើងឆាកជាមួយគ្នាក្រោយពេលពួកគេបានចែកផ្លូវគ្នានោះព្រោះខ្លាចតែមានការសម្ដែងមិនស៊ីចង្វាក់គ្នាហេតុនេះហើយលោកនឹងកោះប្រជុំនីតស៊ីនិងនាងភីមឲ្យជួបគ្នាមុនពេលឡើងឆាកដើម្បីកុំឲ្យមានបញ្ហាជាមួយគ្នាលោកតាវីកទ័របានថ្លែងថាខ្ញុំមានការព្រួយបារម្ភរឿងនឹងមែនប៉ុន្តែខ្ញុំនឹងហៅពួកគេមកជួបជុំគ្នាជាមុនសិនមុននឹងឲ្យពួកគេឡើងឆាកដើម្បីកុំឲ្យពួកគេមានបញ្ហាជាមួយគ្នាលោកតាវីកទ័រដែលជាអ្នកដឹកនាំក្រុមកំប្លែង CTN បានសម្ដែងការអាណិតអាសូរចំពោះនាយតាក់ស៊ីយ៉ាងខ្លាំងនៅពេលដែលនាយតាក់ស៊ីបានលាចាកសិក្ខាបទហើយមករកអាជីពកំប្លែងសារជាថ្មីដោយមានស្ថានភាពខុសប្លែកពីមុនកាន់តែធ្ងន់ធ្ងរនោះគឺជំងឺទឹកនោមផ្អែមកាន់តែធ្វើទុក្ខខ្លាំងតែយ៉ាងណាឪពុកតារាកំប្លែងវ៉ានីឡារូបនេះអះអាងថាលោកនឹងមិនទាន់អាចសន្និដ្ឋានបានទេថាតើនាយតាក់ស៊ីសម្ដែងល្អដូចដើមឬយ៉ាងណាដោយឡែកចំពោះរឿងចែកផ្លូវគ្នាជាមួយនាងភីមនោះលោកក៏មិនដឹងមូលហេតុដែរប៉ុន្តែរឿងទាំងអស់គឺជាការពិតលោកតាវីកទ័របានបន្ថែមថាជីវិតរបស់នាយតាក់ស៊ីពេលនេះគឺចាប់ផ្ដើមសារជាថ្មីគាត់គ្មានសេះសល់អ្វីទៀតទេគាត់មានតែមួយវ៉ាលីនឹងរឿងគាត់បែកបាក់ជាមួយនឹងនាងភីមនោះគឺជាការពិតចំពោះរឿងថានាយតាក់ស៊ីអាចសម្ដែងកំប្លែងបានល្អដូចដើមឬយ៉ាងណានោះខ្ញុំមិនទាន់អាចហ៊ាននិយាយបានទេព្រោះមនុស្សយើងមានទេពកោសលនៅលើសុខភាពបើសុខភាពយើងល្អគឺយើងសម្ដែងបានល្អហើយចំពោះនាយតាក់ស៊ីវិញគាត់នៅតែមានជំងឺប៉ុន្តែខ្ញុំត្រូវតែទទួលយកគាត់វិញព្រោះគាត់ទុកខ្ញុំដូចជាឪពុកអញ្ចឹងហើយយើងបានធ្វើការជាមួយគ្នា9ឆ្នាំមកហើយក្នុងនាមយើងជាអ្នកគ្រប់គ្រងគាត់ពីមុនបើឃើញគាត់ពិបាកហើយមិនយកគាត់វិញតើគាត់ទៅទីណាទៅលោកតាវីកទ័របានពន្យល់នៅហេតុផលដែលមានការលើកឡើងថា CTN មិនទទួលយកនាយតាក់ស៊ីជាបុគ្គលិកពេញសិទ្ធិនោះដែរដោយលោកអះអាងថាលោកទើបតែទទួលយកអន្តតតាក់ស៊ីចូល CTN បាន2ថ្ងៃអីចឹងមានពេលឯណារៀបចំឯកសារពេញសិទ្ធិបានភ្លាមៗទៅលោកសវណ្ណរទ្ធីបានបញ្ជាក់ថានាយតាក់ស៊ីគាត់បានសុំច្បាប់ឈប់ពី CTN គេឲ្យគាត់ឈប់ហើយនៅពេលឈប់អញ្ចឹងបើចូលវិញត្រូវតែសរសេរពាក្យសុំវិញទៅបានហើយមើលពេលនឹងខ្ញុំទើបតែទទួលនាយតាក់ស៊ីវិញកាលពីថ្ងៃទី13សីហានឹងអញ្ចឹងមានពេលឯណារៀបចំឯកសារទៅខ្ញុំសូមបញ្ជាក់ថា CTN មានកុងត្រាជាមួយនឹងតារានិងកុងត្រាជាមួយបុគ្គលិកមានន័យថាពេលពួកគេជាបុគ្គលិកពេញសិទ្ធិហើយបានទាំងប្រាក់ខែនិងតម្លៃខ្លួនជារៀងរាល់ការសម្ដែងច
ចំពោះនីតាស៊ីវិញគាត់គង់តែខ្លាយទៅជាបុគ្គលិកពេញសិទ្ធិរបស់ CTN វិញក្នុងពេលឆាប់ឆាប់ខាងមុខនេះទេនៅពេលដែលរៀបចំឯកសារបំពេញរួចរាល់ហើយនោះលោកប៉ុលសារឿនហៅនីតាស៊ីអាយុ42ឆ្នាំបានចាប់ដៃជាមួយនឹងនាងលៀបសុភ័ណ្ឌហៅនាងភីមវ័យ31ឆ្នាំដោយទទួលបានចំណងដៃកូនប្រុសម្នាក់មានឈ្មោះថាជីវ័នអាយុ14ឆ្នាំតើបក្រោយចាប់ដៃគ្នាជាង15ឆ្នាំនៅថ្ងៃទី24មិថុនា2019នីតាស៊ីបានលាប្រពន្ធទៅសាងផ្នួសនៅវត្តដងតុងថ្មីខុំរងរឿងស្រុកថ្ពងខេត្តកំពង់ស្ពឺតែដោយសារតែជំងឺប្រចាំកាយទើបនីតាស៊ីបានលាចាកសិក្ខាបទនៅថ្ងៃទី5សីហាស្របពេលដែលជីវិតស្នេហារបស់លោកជាមួយនាងភីមក៏ត្រូវដើរដល់ផ្លូវបំបែកនីតាស៊ីថាពេលនេះអតីតប្រពន្ធរបស់ខ្លួនមានគូស្នេហ៍ថ្មីទៅហើយដែលមុននឹងសឹកនឹងនោះនាងភីមបានបណ្ដាម្ចាស់ស្នេហ៍ថ្មីទៅជួបលោកនិងថ្វាយបង្គំលោកសូមយកអ្នកថ្មីទៀតផងលោកមិនជំទាស់ទេគឺមានតែជូនពរពួកគេឲ្យមានសេចក្តីសុខប៉ុណ្ណោះចាប្រិយមិត្តទស្សនិកជននេះរឿងរ៉ាវតាក់ទងទៅនឹងលោកពូតាក់ស៊ីនិងនាងភីមក្រោយពេលបែកបាក់គ្នាគឺលោកសវណ្ណរទ្ធីហៅលោកតាវិចទ័រកំពុងតែមានការព្រួយបារម្ភផងដែរបារម្ភខ្លាចចាពីមុនគាត់ជាប្តីប្រពន្ធនឹងគ្នាអញ្ចឹងទៅពេលនេះគឺគាត់បានលែងលះគ្នានៅពេលដែលឡើងឆាកអាចមានការកាច់កងគ្នាដែលធ្វើឲ្យគាត់មានការព្រួយបារម្ភតែក្នុងនោះគាត់នឹងចាជួបជុំអ្នកទាំងពីរដើម្បីនិយាយពីរឿងនេះផងដែរចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងម្នាក់មួយផងណាដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមសូមអរគុណនិងសូមគោរពលា